Holy shit. Holy shit. Holy shit Holy shit ឃ្លាមួយនេះគឺជាឧទានស័ព្ទដែលមានល្អស្ដាប់មួយដែលយើងប្រើនៅពេលដែលយើងមានអារម្មណ៍ភ្ញាក់ផ្អើលស្ងើចសរសើរឬរន្ធត់ជាដើមឧទាហរណ៍ Holy shit that car just exploded មានន័យថាចំយ៉ាក់ឡាននោះទើបតែបានផ្ទុះឧទាហរណ៍មួយទៀត Holy shit dude what you just did is incredible មានន័យថាចំយ៉ាក់ឲ្យប្រមាថអ្វីដែលឯងបានធ្វើមិញគឺមិនគួរជឿហ្មងនៅក្នុងភាសាអង់គ្លេសយើងមានឃ្លាខ្លះៗដែលមានន័យដូចឃ្លានេះដែរតែមានភាពគួរសមជាងនោះគឺ Holy moly! Holy moly. Moly! Holy moly Holy moly ឃ្លាមួយទៀត Holy cow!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  Holy cow Holy cow Holy shit! Holy shit. Holy shit!